ស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួយបងមិនស្រឡាញ់មិនមែនចាំងចេញព្រួយអស់ចិត្តតែវាជាការពឹងគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែអូនកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកុលយ៉ាងចំណែកបងនេះបានត្រឹមតែស្ដាប់ពីម្ដាយអូនវាលជេយើងមិនគ្នាទៅណាបើស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែ